ជំរាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពសូមស្វាគមន៍មកកាន់កម្មវិធីវេទិកានិស្សិតខ្មែររបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍ប៉ុស្តិ៍លេខ 36អប់រំវប្បធម៌ព័ត៌មានពីមួយកម្មវិធីទៅមួយកម្មវិធីតែងតែអញ្ជើញនិស្សិតនិងសាស្ត្រាចារ្យពីតាមបណ្ដាសាកលវិទ្យាល័យនានាដើម្បីជជែកពិភាក្សាពីជីវិតនៃការសិក្សានៅក្នុងនោះលើកយកពីគន្លឹះមួយចំនួនទាក់ទងទៅនឹងគោលដៅទៅថ្ងៃអនាគតរបស់គាត់ ដល់ឡៃនៅថ្ងៃនេះកម្មវិធីវេទិកានិស្សិតខ្មែរក៏បានអញ្ជើញបងប្រុសឈ្មោះអូចរីកែលដែលបងប្អូនគឺជានិស្សិតទទួលបានអាហារូបករណ៍ជាតិសម្ដេចតេជោហ៊ុនសែនហៅរូបហិសាហានដាពីសាកលវិទ្យាល័យកម្ពុជាជាដំបូងនេះសូមជួបជាមួយនឹងបងប្អូនប្រុសតែម្ដងសួស្ដីបងប្អូនបាទសួស្ដីបងបាទអរគុណបាទជម្រាបសួរជាដំបូងនេះបាទបងប្អូនអាចណែនាំឈ្មោះជូនដល់ទស្សនិកជនលោកបានស្គាល់ផង ជំរាបសួរទស្សនិកជនទាំងអស់គ្នាដែលបានទស្សនានៅកញ្ចក់ទូរទស្សន៍អាស៊ីអាគ្នេយ៍ប៉ុស្តិ៍លេខ 31ទាំងអស់គ្នាខ្ញុំមកឈ្មោះអូចរីកែនជានិស្សិតឆ្នាំទី1នៃសាកលវិទ្យាល័យកម្ពុជាផ្នែកសេដ្ឋកិច្ចហើយខ្ញុំបច្ចុប្បន្ននេះក៏ជានិស្សិតដែលទទួលបានអាហារូបករណ៍ជាតិសម្ដេចហ៊ុនសែនអាហារូបហ៊ុនសែនដែលឆ្នាំ2008ដែរបាទអរគុណអញ្ចឹងលើកទៅក្រោយគឺប្អូន ជានិស្សិតដែលទទួលបានអាហារូបករណ៍ជាតិសម្ដេចតេជោហ៊ុនសែនហៅរូបហិសាហានដាពីសាកលវិទ្យាល័យកម្ពុជានៅក្នុងឆ្នាំ2007ពី2008អឡូវនេះប្អូនជានិស្សិតឆ្នាំទី1ហើយផ្នែកសេដ្ឋកិច្ចបាទចូលដល់ថ្នាក់បរិញ្ញាបត្រហើយនេះបាទអរគុណច្រើនហើយរំលឹកទៅក្រោយបន្តិចកាលហ្នឹងកាដាក់ពាក្យឬក៏ការត្រៀមលក្ខណៈនៅក្នុងការប្រឡងយកអាហារូបករណ៍ពីសាកលវិទ្យាល័យកម្ពុជាតើតើប្អូនមានការលំបាកឬក៏ភាពងាយស្រួល យ៉ាងមិនខ្លះដែរហើយមុខវិជ្ជាអ្វីខ្លះដែលប្អូនត្រៀមកាលនោះបាទដោយសារនៅពេលមុនដែលយើងទទួលអាហារូបករណ៍មួយយើងគួរតែដឹងថាតើអាហារូបករណ៍នោះទាមទារយើងធ្វើអ្វីខ្លះដូចជាអាហារូបករណ៍នៅសម្ដេចតេជោហ៊ុនសែននៅសាកលវិទ្យាល័យកម្ពុជាគឺទាមទារឲ្យមានចំណេះដឹងទូទៅហើយនិងការប្រឡងភាសាអង់គ្លេសពីមុខវិជ្ជាហ្នឹងណាបាទហើយមួយទៀតដែលសំខាន់នោះយើងត្រូវតែមាននីតិល្អនៅក្នុង ថ្នាក់ទី12ដែរអូគឺនីតិវិធីនីតិឌីឡើងទៅដូច្នេះបំណងដំបូងគឺធ្វើយ៉ាងម៉េចគឺទទួលបាននៅនីតិល្អនៅក្នុងថ្នាក់ទី12សិនបាទបើយើងនៅក្រោម D ដូចជា E គឺមិនអាចប្រឡងអាហារូបករណ៍តែម្ដងបាទដូច្នេះការជាយាមសិក្សាថ្នាក់ទី12ដើម្បីទទួលនីតិពី D ឡើងទៅគឺជាការសំខាន់បាទ ហើយមួយទៀតការរៀនភាសាអង់គ្លេសគឺជាយានដ៏សំខាន់នៃការប្រឡងក៏ដូចជាចំណេះដឹងទូទៅផងដែរចំណេះដឹងទូទៅយើងអាចរៀននៅក្នុងថ្នាក់ទី12ដូចជាសិលធម៌ជីវវិទ្យាផែនដីវិទ្យាដោយសារនៅក្នុងសំណួរប្រឡងគឺមានសួរតែផែនដីសកលលោកហើយនឹងចំណេះដឹងទូទៅទូទាំងសកលលោកតែហើយថាតើការនឹងពេលដែលប្អូនចូលប្រឡងនោះវាមានផលវិបាកឬក៏ប្អូនមានសង្ឃឹមទេនៅក្នុងការប្រកួតប្រជែងពីព្រោះថាការនឹងបើតាមចាំមាននិស្សិតឬក៏សិស្សដែលទើបជាប់
ដូច្នេះការជួបជែកខ្ញុំគឺទទួលបានគឺខ្ញុំបានខ្លាចជាអហិសិហរូបកូនក្នុងចំណោម500នាក់បាទនៅក្នុងឆ្នាំ2007 2008ថ្នាក់អញ្ចឹងដោយសារតកាខិតខំព្យាយាមប្រឹងប្រែងរបស់បងប្អូនទៅបងប្អូនទទួលបានលទ្ធផលសុំសួរបន្តិចដែរ